តសរេចនជឿទីមេត្រីនៅថ្ងៃសុក្រស្បដានីឧថមភិក្ខជាយោធាមួយគ្រឿងបានថ្លែកនៅភ ieck ខាងត្បូងនៃប្រទេសថៃដែលបង្កអលមុនមនុស្សចំនួន7នាក់រងរបួសក្នុងនោះមានជាមេបញ្ជាការប្រចាំនំបន់នេះបានតាមការជិះស្ណាយដោយសពដឺមីនដឺថៃហ្គើថ្ងៃទី15ខែកក្កដាឆ្នាំ2022 ពីប្រឹកថ្ងៃសុកអធំពេកចាក់មួយគ្រឿងប្រភេទ Black Hawk របស់កងតពជើងគោកថៃបានធ្លាក់ទៅក្នុងប្រតិចំការកស៊ូមួយកន្លែងស្ថិតនៅខេត្តសុងក្លាភ្នាក់ខាងត្បូងប្រទេសហើយបណ្ដាលឲ្យមន្ត្រីយោធា7នាក់ទទួលរងរបួសនេះតាមការចេញផ្សាយដោយសារព័ត៌មាន The Tiger នៅថ្ងៃសុកទី15ខែកក្កដាឆ្នាំ2022មុនពេលកើតហេតុអធំពេកចាក់ខាងលើបានធ្វើដំណើរពីបន្ទាយយោធាមួយកន្លែងស្ថិតក្នុងស្រុកហាត់យ៉ៃខេត្តសុងក្លាដើម្បី ចំពោះទៅកាន់បន្ទាយយោធាមួយកន្លែងទៀតស្ថិតក្នុងស្រុកយ៉ារ៉ាងនៃខេត្តប៉ាងតានីប៉ុន្តែរយៈពេលប្រហែល15នាទីក្រោយមកពេលធ្វើដំណើរចិត្តដល់ស្រុកទេផានៃខេត្តសុងក្លាម៉ាស៊ីនអូថមពេកកាចបានជួបបញ្ហាដែលជាហេតុជំរុញឲ្យ pilots ទាំងពីរអ្នកព្យាយាមធ្វើការចោះចត់ជាបន្ទាន់ប៉ុន្តែអូថមពេកកាចនោះក៏បានធ្លាក់ទៅបុកដើមឈើក្នុងចំការកៅស៊ូមួយកន្លែងយ៉ាងណាមិញការធ្លាក់នោះមិនបានបង្កឲ្យមានគ្រោះអាកាសភ័យឡើយហើយក្រុមអ្នកស្រុកដែរ ប្រទេសឃើញហេតុការក៏បានជួលដំណឹងដល់អាញាធររួចក៏មានការបញ្ជូនក្រុមសង្គ្រោះនិងសម្ាតកិច្ចភ្លៀមភ្លៀមទៅកាន់ទីតាំងអត់ធំភកជាគោបញ្ជាថាក្នុងចំណោមអ្នកធ្វើដំណើរលើអត់ធំភកជាទាំងនោះរួមមានអដាមស្នេហ៍ផ្កាយ3ម្នាក់ឈ្មោះគ្រៀងក្រៃតស្រីរៈដែលជាមេបញ្ជាការកងទ័ពជើងគោកថៃប្រចាំយុទ្ធភូមិភាគទី4ចំណែក6ម្នាក់ទៀតរួមមានភីឡុត2ម្នាក់មេកានិក2ម្នាក់អ្នកថតរូប1ម្នាក់និងជំនួយការ1ម្នាក់អ្នកទាំង7សុបតែត្រូវ បានបញ្ជូនទៅកាន់មន្ទីរពេទ្យដើម៣ទទួលការព្យាបាលគណៈលោកគ្រៀងក្រៃបានរងរបួសធ្ងន់ធ្ងរជាងគេគឺលោកបានបាក់ឆ្អឹងត្រគាកផ្នែកខាងស្ដាំនិងហូរឈាមនៅខាងក្នុងខ្លួន។ Hankyu ឱសថព្យាបាលឯកទេសសញ្ញាសុខស្អឹងសាច់ដុំ